ថ្ងៃនេះឌីចូលមកលេងបាទណែសម្រាប់ខ្លះអីខ្លះដើរខ្លះដឹកតែស្បៀងនេះណែមកអង្គុយប្រាជ្ញគ្នាបញ្ហាផ្សេងផ្សេងបញ្ហាផ្លូវចិត្តអីទៅប៉ុន្តែឌីប្រាប់ថាបញ្ហាផ្លូវចិត្តវាមិនស្មើបញ្ហាផ្លូវទេបាទហើយនេះដាក់កាហ្វេម្ដងដាក់កាហ្វេដាក់តែបេតងម្ដងកាហ្វេមកច្រើនហើយនិយាយថាខ្ញុំឌីជីវិតនេះថានឹងកាហ្វេនេះបាយទឹកមិនសូវស៊ីទេបានកាហ្វេយងហើយហៅខ្ញុំមកអង្គុយប្រាជ្ញនិយាយរឿងក្នុងចិត្តទៅអង្គុយនិយាយទូរស័ព្ទមួយណាគេបងអើយខ្ញុំអត់យល់ហើយខ្ញុំក៏អង្គុយស្ដាប់គាត់និយាយនេះទៅណាធ្វើអីទៅទៅស្លើស្លើទៅនិយាយតិចតួចក៏បិទទូរស័ព្ទបាត់និយាយថាបាបបុណ្យនេះមានប៉ិតទេបងប្អូនធ្វើទៅអំពើល្អយើងធ្វើរឿងល្អអំពើល្អទៅណាក៏មានគេតាមជួយតាមថែសារដែរពេលនេះបនឲ្យតែរឿងជាដែនឆាប់ចប់ទៅអាទៅរោស៊ីរោចកដូចគេដូចឯងខ្លះរងឯងនៅភ័យភ័យភ័យហ្មង។